ហើយនេះទី1អត់ទូទូតដល់ហូមហើយដល់ហូមនឹងនិយាយចង់ហូមអត់ទូទូតអត់ទាំងហ្នឹងវាលក់មកឡើងអត់ដូចហ្នឹងលក់មកវាចាស់ខ្លួនឯងចាំនៅឡើងមិនទិញមិនធ្វើប្រព័ន្ធថ្មីថ្មីមកគាត់ទិញតាមទិញមិនធ្វើថ្មីពេញញាស់បដាបដាទៅគាត់ឃើញមកនេះយើងឡាយថាអត់មានមកទេឃើញហ្នឹងមិនចាំគេមិនមើលឃើញได้ครับเคยฮะเคยนะโอเคเสียอ๋อโอ้โหโอเคเอาเติมมาปรับขึ้นนะเพียงๆตราบัดเลยអានេះអាចាស់ខ្ញុំទៅទេអាពងឡាយនេះនេះបងអើសោះចូលក្រោមនេះនេះនេះអត់មានទេ already អត់មាននេះนอดมึนมึนมาจำติดไม่ทำก็คือลมนอดอ่ะตัดนกมันจะเมามือเนี่ยมันจะไหนไปสโลว์ได้ตุ้ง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 ไหนนี่ดังเนี่ยจำติดอะไรมาบึ้งมาบึ้งนั่งนั่งมันเธอไปจนอาจจะไปใช้เนี่ยนี่นี่จอดតាមនេះខ្ញុំជាមកពីបាយញ៉ៃដល់អូនគាត់ថតមកស្អាតឲ្យបងប្អូនយើងគាត់ទស្សនាថ្ងៃនេះមកច្រាស្រាយងល់បាត់ដំបងតិចនេះម្ចាស់ផ្ទះចំណាមិនចេះលុំលុំទេពីទៀតយើងនឹងមានការចូលទៅក្នុងផ្ទះជាក់ស្ដែងតែម្ដងរាប់យកជាក់ស្ដែងឲ្យបងប្អូនចេះជាកម្មមួយចំនួនហើយគាត់បានដឹងពីការពិតពីពួកខ្ញុំអត់បានជជែកអត់បាននិយាយអីខុសការពិតទេផ្ទះនេះមកដល់ពេលនេះគឺបានខែទី8ហើយបាទ
ចំមកខែទី8បាទអញ្ចឹងខ្ញុំនឹងឡើងទៅរាប់នៅខាងលើជាក់ស្ដែងតើមានប្រមាណសម្បុកឲ្យជាក់ស្ដែងជូនបងប្អូនទាំងអស់តិចទៀតខ្ញុំឡាយទៅដល់ក្នុងផ្ទះតែម្ដងបាទសួស្ដីបងប្អូនដែលកំពុងទស្សនា Facebook ដែលផ្សាយចេញពី Page ញញឹមប្រជាកម្មហើយផ្ទះនេះជាផ្ទះដែលនៅទីរួមខេត្តបាត់ដំបងដែលកសាងឡើងដោយក្រុមបច្ចេកទេសញញឹមសម្បុកប្រជាកម្មហើយថ្ងៃនេះខ្ញុំបានមកធ្វើការ Live ផ្ទាល់ជាមួយម្ចាស់ផ្ទះហើយអ្នកផលិតអ្នកបង្កើតបច្ចេកទេសជូនផ្ទះនេះអញ្ចឹងឥឡូវហៀយើដល់មកជួយហៀបាទសូមបងប្អូនជួយ Like ជួយ Like ជួយ Share ដើម្បីឲ្យអ្នកដែលមានបំណងចង់ធ្វើផ្ទះប្រជាកម្មហើយឲ្យគាត់បានឃើញអំពីសមិទ្ធផលខ្លះៗដែលផ្ទះបងប្រុសលីគៀងនៅបាត់ដំបងដែលគាត់ធ្វើរយៈពេលចាប់ពីថ្ងៃបើកសាលារៀនពេលនេះគឺថា7ខែជាងបាទ7ខែជាងចូលដល់ខែទី8អញ្ចឹងឥឡូវសូមជួពួកគាត់បន្តិចមើលចាំមើលគាត់អាចជជែកឬក៏និយាយអីឲ្យជូនឲ្យពួកយើងបានស្ដាប់ដែរទេបាទសួស្ដីបាទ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 គាត់ហ្នឹងគឺជាញញឹមបាទអញ្ចឹងសូមសួរថាតើមានពាក្យពេចន៍អ្វីចង់ប្រាប់ដល់បងប្អូននៅកំពង់ទស្សនានេះអត់ខ្ញុំមកថ្ងៃនេះនិយាយទៅចង់ស្រាយចង្អល់បងប្អូនមួយចំនួននៅខាងផ្នែកវិកម្មដូចគ្នាក៏អត់បានជឿថាផ្ទះនេះគឺជាផ្ទះ7 8ខែដល់មានដល់5 600សំបុកអីជាក់ស្ដែងការពិតណាស់វាអត់ដែលទៅមានអញ្ចឹងទេប៉ុន្តែខ្ញុំក៏មិនមែនថាខ្ញុំជាអ្នកអីនេះទាំងស្រុងទេក៏ប៉ុន្តែវាគួបសំកតាច្រើនហើយគ្រប់យ៉ាងគឺយើងធ្វើមែនគឺមកដល់ឥឡូវវាឡើងរហូតដល់ជិត600សំបុកប៉ុន្តែបន្តិចទៀតយើងនឹងចូលទៅក្នុងជាក់ស្ដែងតែម្ដងអត់មាននិយាយអីអ្វីតែខុសពីការពិតអីអត់ទេគឺជាការពិតណាស់យើងនឹងចូលទៅដល់ផ្ទះហើយនឹងរាប់សំបុកចេញជាក់ស្ដែងឡាយរហូតឲ្យបងប្អូនអ្នកដែលស្រាយចងល់របស់ពួកគាត់ដែលគាត់មិនទិលហើយខ្ញុំក៏អត់មានបានអួតអាងអីទេប៉ុន្តែវាជាការពិតគឺអញ្ចឹងណាហើយបន្តិចទៀតយើងនឹងទៅឡើងទៅផ្ទាល់ហើយអាចជួបជាមួយនឹងចាស់ផ្ទះចូលតើវាការពិតឬកម្មការពិតនៅពេលបន្តិចទៀតហ្នឹងបាទបាទអរគុណបងមៃធាដែលជាអ្នកប្រតំឡើងបច្ចេកទេសហើយឥឡូវសូមសំភារជាមួយម្ចាស់ផ្ទះតិចតើគាត់មានអារម្មណ៍បែបណាថាសូមឲ្យបងលីគៀងគាត់អាចនិយាយអ្វីដែលគាត់ម្ចាស់ផ្ទះគាត់ដែរគាត់នឹងឡើងទៅទាំងអស់គ្នាបាទសួស្ដីបងបងជួយធ្វើប័ណ្ណបង្ហាញតិចមើលតើផ្ទះបងមកដល់ថ្ងៃនេះបានប្រមាណខែហើយបងបានរយៈពេល8ខែបងប្អូនអស់គ្នាហើយបងមានអារម្មណ៍យ៉ាងណាដែរចំពោះសមិទ្ធផលដែលបងកើតមកអញ្ចឹងមានអារម្មណ៍រំភើបសប្បាយរីករាយហើយបងគិតថាផ្ទះហ្នឹងបានផលជាក់ស្ដែងរាល់ថ្ងៃហ្នឹងប្រមាណសំបុកហើយមកដល់បច្ចុប្បន្នហ្នឹងបងឥឡូវពិតពិតប្រហែលជា500សំបុកទៅ600សំបុកពីជាពួកយើងនឹងទៅបង្ហាញការពិតម្ដងទៀតទៅខាងក្នុងម្ដងទៀតនឹងប្រាប់ឲ្យដឹងថាសូមតែនិយាយតែអ្វីដែលជាពាក្យពិតទេព្រោះខ្ញុំអត់ចង់បានបំភ្លៃអ្វីដែលខុសការពិតទេអញ្ចឹងបងប្អូនណាមួយចំនួនដែលមិនទាន់បានច្បាស់ឬហ្នឹងអញ្ចឹងពេលហ្នឹងបើបងប្អូនរាប់អានពួកខាងខ្ញុំអាចជួយ share បន្តឲ្យគាត់អ្នកមួយចំនួនបានដឹងអញ្ចឹងណាអូខេអូខេយើងមានទៅចូលតែខាងក្នុងម្ដងដើម្បីរៀបចំការងារហ្នឹងតោះអញ្ជើញទៅមើលខាងក្នុងផ្ទះទាំងអស់គ្នាព្រោះនេះវាជាការឡាយជាក់ស្ដែងផ្ទាល់ផ្ទាល់តែម្ដងណាបងប្អូនយើងអត់ដឹងថាវាមានកម្រិតច្បាស់ឬក៏មិនច្បាស់យ៉ាងណាទេប៉ុន្តែអ្វីដែលយើងចង់ជម្រាបទៅបងប្អូនគឺថាអ្វីដែលយើងនិយាយវាស្ថិតនៅលើការពិតវាអត់មានខ្លែងបន្លំឬក៏បំភ្លៃអ្វីទាំងអស់អញ្ចឹងសូមចូលមើលជាក់ស្ដែងទាំងអស់គ្នាតែខ្ញុំអត់ដឹងថាពេលដែលខ្ញុំទៅដល់ក្នុងផ្ទះនេះ
វាអាចដាច់អ៊ីនធឺណិតឬក៏មិនដាច់ខ្ញុំអត់ទាន់ហ៊ានសន្យាជាមួយបងប្អូនទេចាំបងប្អូនអាចតាមដានទាំងអស់គ្នាតោះមេបើកទ្វារឲ្យខ្ញុំយ៉ាថតថតខ្នងមេមកមិនបាច់ថតមុខទេមេធំនេះខ្នងមេធំបាទមើលទាំងអស់គ្នាបាទអូអរគុណបងប្អូនជួយ share ឡើងដល់40 50 view ហើយបងមើលបងប្អូនមើលការប៉ាត់ទាំងអស់គ្នាហើយផ្ទះដែលយើងកសាងនេះវា8ខែលទ្ធផលដែលឃើញចាក់ដែរថ្ងៃនេះគឺអត់ទាន់រាប់ទេប៉ុន្តែខែមុនយើងបានជាង5ទៅ600អូខេចាស់ថ្មីទេមិនមែនផ្ទះចាស់ទេបងប្អូនអូខេបងប្អូនជើញមើលឲ្យជួយភ្លឺខ្ញុំផងអូខេជើញមើលទៅបងបាទនេះជាប្រភេទផ្ទះចាស់ហើយនេះគឺសំបុកចាស់ដែរយើងមានសំបុកហើយនោះគឺសំបុកបកប៉ាត់ថ្មីថ្មីទៅតែធ្វើអូខេតោះខ្ញុំសុំនាំទៅមើលមួយជាន់ទៀតព្រោះខ្ញុំឡាយនេះគាត់ថាជាឡាយដើម្បីឲ្យបងប្អូនបានឃើញខ្លះខ្លះណាជួយ like ជួយ share ឲ្យបានច្រើនឲ្យបងប្អូនដែលគាត់មានចងល់ឲ្យគាត់បានឃើញអំពីអ្វីដែលជាការពិតរបស់ពួកយើងណានេះគឺសបុកតែផ្ទះនេះផ្ទះថ្មីគឺវាអត់ទាន់បានធ្វើច្រើនពេញផ្ទះតែម្ដងទេតែគាត់ថាវាបានចំនួនច្រើនគួរឲ្យកត់សម្គាល់ដែលយើងអាចនិយាយបានថាវាជាចំនួនមួយដែលល្អជាផ្ទះដែលជោគជ័យហើយសំបុកនេះគឺល្អណាស់បាទថ្មីតែម្ដងទស្សនាកាឡាយវិភេកញញឹមសកលវិទ្យាកម្មសូមជួយជាបងប្អូនជួយស្ទះរបស់គ្នាហើយជាទុនមួយដើម្បីដល់បងប្អូនដែលមានបំណងក្នុងការធ្វើ
ចិញ្ចឹមតិចកម្មដើម្បីយកផលប្រយោជន៍សូមបងប្អូនជួយ share ដើម្បីលើកទឹកចិត្តអូខេអ៊ុះសាក់ចឹងអូខេចឹងចឹងចឹងបងដើរទៅមិនដែរយាយខ្ញុំបាត់ការឡាយណាអូខេអញ្ចឹងបងប្អូនមានចម្ងល់ឬមានបញ្ហាអីបងប្អូនអាច comment មកសួរក្នុងเพจខ្ញុំវិទ្យាកម្មឬក៏សួរក្នុងឡាយការឡាយផ្ទាល់តែម្ដងបានបាទសូមបញ្ជាក់បងប្អូនដែរផ្ទះហ្នឹងគឺចាប់ពីថ្ងៃបើកសម្លេងដល់បច្ចុប្បន្ននេះគឺមានរយៈពេល8ខែហើយទីទៀតយើងនឹងបង្ហាញពីសិន្នន័យជាក់ដែរដែលផ្ទះ8ខែទទួលបានសិន្នផលតើវាប្រមាណអត់ប្រកាសទីទៀតពួកខ្ញុំបាទនឹងបង្ហាញសិន្នផលនិងលទ្ធផលជាក់ដែរកុំឲ្យឮតែគេថាតាមគេមកតែគេនិយាយអីថាល្អប៉ុន្តែលទ្ធផលវាមិនល្អយើងមិនអាចចេះតែទទួលយកទេចឹងយើងសុំនិយាយតែអ្វីដែលជាការពិតបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចង់ទិញចង់អីអាចឆាតមកពេកយើងបាន
ទាំងអាចសັດទាំងសម្ភារៈផ្សេងផ្សេងគឺថាមាននៅក្នុងហាងញញឹមតែម្ដងអញ្ចឹងហាងញញឹមមិនដែលធ្វើឲ្យបងប្អូនដែលជាអតិថិជនខកចិត្តទេនៅអ្វីដែលជាបញ្ហាហាងញញឹមតែងតែដោះស្រាយជានិច្ចមានចំនួន306សំបុកបាទនេះគ្រាន់តែជាន់ក្រោមហើយផ្ទះទាំងអស់គឺ4ជាន់អញ្ចឹងយើងអាចគណនាថាជាន់ក្រោមមាន300អញ្ចឹងជាន់បន្ទាប់វាអាចមានជាន់ក្រោមបន្ថែមទៀតហប់បន្តិចអញ្ចឹងខ្ញុំប្រហែលជានាំអារម្មណ៍បងប្អូនទៅមើល
គេហៅថាបរិវេណខាងក្រៅរបស់ផ្ទះតែម្ដងហើយចាំមើលអ្នករាប់ហើយគឺយកចំនួនពិតប្រាកដយកមកប្រាប់បងប្អូនថារយៈពេល8ខែហ្នឹងវាបានលទ្ធផលប៉ុណ្ណាអញ្ចឹងខ្ញុំសុំទៅក្រោមហើយព្រោះដោយសារខ្ញុំជាមនុស្សមួយចាញ់អាកាសធាតុហប់ហើយមិនស្អិតប្រកែកក្នុងការឡើងទីខ្ពស់ទេដោយសារខ្ញុំវាត្រូវខ្លួនដែរចាំសុំចុះទៅសិនโอเคខ្ញុំសុំចេញមកក្រៅវិញហើយអើយមានអារម្មណ៍ថាធូរស្រាលបន្តិចនៅលើរៀងហប់បន្តិចបាទសុំអភ័យទោសខ្ញុំនាំបងប្អូនបានមើលផ្នែកខាងក្នុងបានតែប៉ុណ្្នឹងទេដោយស្ថានភាពវារៀងកងងឹតផងហើយសុខភាពខ្ញុំក៏វាមិនសូវជាប្រកែនៅទីដែលហប់ផងព្រោះតែតិចកម្មគឺថាត្រូវការភាពហប់អញ្ចឹងខ្ញុំមានចាញ់អាកាសធាតុហប់ចឹងចាំទទួលទិន្នផលអ្នករាប់នៅខាងលើពេលដែលគាត់ចុះមកវិញគាត់នឹងឲ្យចំនួនពិតប្រាកដមកយើងខ្ញុំហើយបងប្អូនដែលកំពុងទស្សនាមិញនេះក៏បងប្អូនអាចឃើញហើយនឹងក៏ស្មានដឹងដែរថាវាមានចំនួនច្រើនប៉ុណ្ណាចឹងសម្រាប់បងប្អូនដែលមានចម្ងល់មានអីបងប្អូនអាចទម្លាក់ comment នៅក្នុងការ live នេះមកខ្ញុំនឹងព្យាយាមឆ្លើយបំភ្លឺតាមអ្វីដែលជាចំណេះដឹងបន្តិចបន្តួចក្នុងបច្ចេកទេសជីវកម្មជូនបងប្អូនដើម្បីស្រាយចម្ងល់ខ្លះខ្លះចឹងបងប្អូនអាចទម្លាក់ comment នៅក្នុងការ live នេះបានហើយសូមបញ្ជាក់ថាផ្ទះមួយនេះគឺនៅបាត់ដំបងហើយការសាងសង់ផ្ទះនេះរាប់ពីថ្ងៃបើកសំឡេងមកដល់ឥឡូវគឺ8ខែអញ្ចឹងស្ថានភាពជាក់ស្ដែងសូមបងប្អូនទស្សនាទាំងអស់គ្នាហើយខ្ញុំនឹងរងចាំយកចំនួនបច្ចុប្បន្នប្រាប់បងប្អូនថាផ្ទះដែលសាងសង់8ខែហើយមានកម្ពស់3ជាន់ទំហំ8x24តើរយៈពេល8ខែបានប៉ុណ្ណាអញ្ចឹងសូមបងប្អូនរងចាំបន្តិចនឹងបានលទ្ធផលពីខាងលើមក
បាទឈៀននៅក្នុងខមមិនរបស់ឈៀនសួរថានៅខេត្តណាអញ្ចឹងខ្ញុំបានប្រាប់ខាងដើមហើយគឺនៅខេត្តបាត់ដំបងចា៎បងប្អូនអាចមើលសាក់ខុសលេងសិនទៅហើយចាំយកចំនួនទៅប្រកាសមកសិនបាទវេលាថ្មនេះយើងឡាយចេញពីខេត្តបាត់ដំបងហើយនៅថ្ងៃទី7វេលាម៉ោង9គត់យើងធ្វើការឡាយអញ្ចឹងថ្ងៃនេះដែរគឺជាថ្ងៃមកមើលការថែទាំផ្ទះជូនបងលីគៀងដែលជាអតិជនតែគាត់យកសេវាកម្មខាងយើងខ្ញុំអញ្ចឹងបងប្អូនអាចជឿជាក់លើសេវាកម្មយើងខ្ញុំបានរៀងរាល់ខែរៀងរាល់ពេលដែលមានបញ្ហាពួកយើងតែងមកដោះស្រាយហើយ maintenance ជូនអស់លោកហើយធ្វើម៉េចបានផលបាទជៀនសំណួររបស់ជៀនថាតើត្រជាកម្មចូលជាតិចូលចិត្តភាពហប់មែនឬទេបាទត្រជាកម្មគាត់មិនចូលចិត្តភាពហប់ទេប៉ុន្តែគាត់ចូលចិត្តភាពស្ងប់ស្ងាត់អញ្ចឹងសម្រាប់មនុស្សយើងវាហប់ប៉ុន្តែសម្រាប់ពួកគាត់វាអត់ហប់ទេគាត់មានប្រព័ន្ធការពារខ្យល់របស់គាត់ត្រឹមត្រូវប៉ុន្តែសម្រាប់ខ្ញុំយើងហប់បន្តិចដោយសារវាខ្វះពន្លឺដោយសារតិចកម្មមិនចូលចិត្តភាពភ្លឺអញ្ចឹងណាអញ្ចឹងមនុស្សយើងទើបត្រូវការភាពភ្លឺអញ្ចឹងយើងខុសត្រង់ចំណុចនេះបន្តិចបាទប្អូនហៀបកែវប្អូនសួរថាតើត្រជាកម្មលក់តម្លៃ1គីឡូប៉ុន្មានបាទប្អូនសំបុកត្រជាកម្មវាមានតម្លៃចាប់ពី700ទៅដល់ជាង1000ទៅតាមប្រភេទនៃសំបុកអញ្ចឹងសូមប្អូនមេត្តាជ្រាបពីព័ត៌មានโอเคมีบងប្អូនណាមានសំណួរទេសូមអញ្ជើញដាក់សំណួរមកសំណួរទាំងការទិញទាំងការលក់ទាំងបច្ចេកទេសខ្ញុំព្យាយាមឆ្លើយជូនបងប្អូនទៅតាមអ្វីដែលអាចឆ្លើយជូនបាន
បាទបងប្អូនអាចមើលទាំងអស់គ្នាសត្វគឺថាហៅពេញមេឃតែម្ដងគាត់ថាទូសັບយើងមិនអាចចាប់រូបសត្វដែលនៅឆ្ងាយឆ្ងាយហើយខ្ពស់ខ្ពស់បានតែពួកគាត់គឺច្រើនមែនទែនមកលេងផងមកនៅផងមកអាស្រ័យផលផងមកសែបសន្តិវៈផងបាទនិយាយលេងទេបងប្អូនជាទូទៅសត្វលោកទាំងអស់បើវាជៀសមិនរួចពីការទំនាក់ទំនងស្នេហានឹងទេដោយសារគាត់មានទំនាក់ទំនងស្នេហាបានគាត់អាចឲ្យផលរបស់យើងបានអូខេមានចំនួននៅមានចំនួនបានចំនួននៅនឹងហើយអូនតែជាកម្មនេះច្រើនរយៈពេល8ខែគាត់មកនៅចំនួនប៉ុណ្នេះគឺជាចំនួនមួយដែលបងគិតថាច្រើនគួរសមសំបីតែខាងបងក៏មានអារម្មណ៍ថាច្រើនដែរអញ្ចឹងហ៎អញ្ចឹងខែក្រោយអាចគុណនឹងនឹង2ដងហ៎អូបើមកដូចញោមក្រាន់ហើយសัตว์អស់នេះបាទបច្ចុប្បន្នផ្ទះនេះគឺបាន8ខែម្ចាស់ផ្ទះគាត់អត់ទាន់ប្រមូលអីទេគាត់គ្រាន់តែបេះសំបុកមួយចំនួនយកធ្វើជាអាហារដើម្បីគ្រួសារគាត់ឲ្យមានសុខភាពល្អប៉ុណ្ណោះឯងដោយសារគាត់មានការសន្យាជាមួយខ្លួនឯងគាត់ថាផ្ទះនេះនៅពេលដែលប្រមូលផលលើកទី1ហើយលក្ខខណ្ឌរបស់ខាងយើងគឺមួយឆ្នាំបានយើងឲ្យប្រមូលផលអញ្ចឹងនៅពេលដែលគ្រប់មួយឆ្នាំគាត់អាចប្រមូលផលលើកទី1គាត់នឹងយកសមិទ្ធផលទាំងអស់ហ្នឹងទៅលក់បានលុយប្រមាណគាត់យកទៅធ្វើបុណ្យចែកទានទាំងអស់នៅលក្ខខណ្ឌប្រមូលផលទី1របស់គាត់ហើយពួកខ្ញុំក៏ត្រេកអរដែរដែលគាត់មានទឹកចិត្តគេហៅថាឆន្ទៈក្នុងការធ្វើបុណ្យបែបនេះប្រហែលជាទឹកចិត្តបែបអញ្ចឹងហើយបានសัตว์ជាច្រើនបានមកនៅផ្ទះគាត់ដោយសារគាត់មានការសន្យាមួយពួកខ្ញុំទៅតាំងពីថ្ងៃពួកយើងមកបំពាក់បច្ចេកទេសដំបូងអញ្ចឹងផ្ទះនេះប្រសិនបើដល់ថ្ងៃប្រមូលផលលើកទី1នៅវេលាដែលគ្រប់មួយឆ្នាំបើតាមការមើលឃើញជាក់ស្ដែងរបស់ខ្ញុំផ្ទះនេះគឺថាប្រមូលផលមិនបានតិចជាង7គីឡូទេគឺប្រហែលជាច្រើនជាងនេះចឹងបងប្អូនអាចទម្លាក់ comment សួរនៅអ្វីដែលពួកខ្ញុំអាចឆ្លើយបានតទៅទៀតហើយពួកយើងនឹងចាំយកលទ្ធផលចំនួនសរុបនៃសម្បុកនៃជន់ទាំង3មកប្រាប់ជូនបងប្អូនហើយក្រោយពីប្រាប់ចំនួននៃសម្បុកដែលយើងទទួលបានហើយយើងក៏សូមគោរពលាបិទកាឡាយត្រឹមនេះប៉ុន្តែឥឡូវវាអត់ទាន់បានចំនួនមានន័យថាអ្នករាប់គាត់រាប់យ៉ាងមមាញឹកស្វិតស្វាញហើយក៏រាប់មិនទាន់អស់អញ្ចឹងសូមបងប្អូនរងចាំបន្តិចទៀតមើលចាំមើលផ្ទះរយៈពេល8ខែនេះ
វាបានសមិទ្ធផលនិងសម្បុកចំនួនប្រមាណដែរមកដល់ថ្ងៃនេះបាទសំណួរមកពីស្រីលៀងសិនសិនស្រីលៀងបាន1គីឡូប៉ុន្មានបាទខ្ញុំបានឆ្លើយខាងដើមហើយត្រជាកម្មបច្ចុប្បន្នគឺថាសំបុកដាក់អន់បំផុតដែលយើងបេះចេញពីផ្ទះក៏បានជាង700ដែរក្នុង1គីឡូនៅពេលដែលយើងធ្វើសំបុកឲ្យស្អាតយើងមានរឹសលំដាប់ថ្នាក់របស់វាមានលំដាប់ A លំដាប់ B លំដាប់ C អញ្ចឹងលំដាប់ A អាចបានថ្លៃជាងនេះមានរហូតទៅដល់ $2,000ក្នុង1គីឡូបងស្រីអរអ្នកយកចំនួនបាននៅអ្នក লাই ហត់នេះអូរាប់បែកញើសហើយយ៉ាងបាទលោកប្រធានញញឹមសម្បុកវិជ្ជាកម្មក៏ថាបើចង់បានការពិតវាមិនដែរសនុកទេវាពិបាកតិចហើយញញឹមជឿជាក់ថាអញ្ចឹងមែនមកមកតចំណិតនេះបានតែខុសប្រហែលអស់មិនវិញអញ្ចឹងសัตว์ដែលហោះហើរឆ្វែលឆ្វាត់មួយចំនួនធំគាត់បានចូលទៅផ្ទះវិញហើយហើយសัตว์ខ្លះក៏កំពុងតែហើរលេងអញ្ចឹងណាអញ្ចឹងសូមបងប្អូនកុំអាធុញកុំអាថប់កុំអាតប់ប្រមល់បងប្អូនចាំយកចំនួនជាមួយពួកខ្ញុំមកផ្លែតហើយបងប្អូនដែលមានអំណងសង់សាងសង់ផ្ទះទៅជាកម្មដើម្បីយកផលប្រយោជន៍រាប់រយឆ្នាំទៅមុខបងប្អូនអាចសាក់ឈប់មកនេះមកនេះមកនេះអូខេអូខេកនិចបានតិចវិញហើយកនិចបានតិចវិញហើយដោយសារវាអាចជាប់ទូមួយទូសាប់ខ្ញុំបាទអ្នកដែលរាប់សំបុកគាត់ចុះមកហើយសុំបង្ហាញបានទេបាទនេះជាអ្នកជំនាញរាប់សំបុកពិតប្រាកដអត់មានការខ្លែងបន្លំហ្នឹងហើយហ្នឹងហើយជំរាបសួរបងប្អូនគ្នាចាស់ហ្នឹង3ជាន់ហោតទៅដល់ហ្នឹង645សំបុកបាទឥឡូវគាត់បានប្រាប់យើងហើយព័ត៌មានជាក់ស្ដែងនៅថ្ងៃនេះគឺខែទី8បានចំនួន3ជាន់នៃផ្ទះនេះគឺបាន640សំបុកអានេះយើងរាប់តែសំបុកដែលជាសំបុកពិតប្រាកដធំធំហើយការដែលសំបុកបៀកមួយចំនួនយើងអត់រាប់ទេព្រោះយើងចង់យកតែទិន្នផលទិន្នន័យពិតប្រាកដជូនបងប្អូនដែលមានបំណងធ្វើផ្ទះជាកម្មគាត់មានចម្ងល់គាត់មានអ្វីក្នុងការសួរអញ្ចឹងណាអញ្ចឹងយើងអ្វីដែលយើងនិយាយហ្នឹងគឺនិយាយតែការពិតអញ្ចឹងចំនួនថ្ងៃនេះគឺ640សំបុកធំអោសំបុកទូទូសមិទ្ធផលខ្លះខ្លះគឺអត់ទាន់រាប់បាទមិនដឹងថាបងប្រុសឬក៏ប្អូនប្រុសប្អូនស្រីឈ្មោះសុផាន់ណាគាត់ថាមាន 20,000 អាចធ្វើបានឬអត់បាទអូនមាន 20,000 អូនអាចធ្វើបានក្នុងករណីដែលអូនមានផ្ទះខ្លួនឯងហើយជន់ខាងលើជន់ខាងលើរបស់ប្អូនជាស្ពេដែលទុកចោលអញ្ចឹងអូនអាចបំពាក់បច្ចេកទេសបាននៅពេលដែលប្អូនមានផ្ទះស្រាប់ 20,000 របស់អូនអាចធ្វើយកផលប្រយោជន៍បានអូខេម្ចាស់ផ្ទះគាត់មិញនោះគាត់បានអើតមកខាងលើដបូលនោះគាត់សប្បាយចិត្តណាស់អូខេ
ចឹងជាចុងក្រោយខាងសម្បុកកជាកម្មញញឹមសូមជូនពរបងប្អូននៅកំពង់ទេសនាឲ្យមានសុខភាពល្អឲ្យមានទ្រព្យសម្បត្តិហៀហូហើយពុពេញទៅដោយសេចក្តីសុខនិងសុភមង្គលបាទយើងខ្ញុំសូមគោរពលាហើយក៏ជូនពរឲ្យអ្នកដែលមានផ្ទះជាកម្មហើយនឹងជោគជ័យទាំងអស់គ្នាទៅកុំឲ្យមានអ្នកណាបរាជ័យទាំងអស់បាទអរគុណ។